សួស្តីបងប្អូនឥឡូវមកតេស្តមើលដំឡូងមុខផ្ទះអាដំឡូងនេះបានត្រាំជាមួយជីប៉ុន្តែជីនឹងអត់ស្គាល់ឈ្មោះទេណាប៉ុន្តែជីនឹងគេគ្រាន់ប្រាប់ថារូបមន្តវាគឺរូបមន្ត transform បាទកាលនោះយកមកត្រាំបាទបងប្អូនឃើញហើយនៅក្នុងខែ5ដែលដាក់ទឹកកធុនជីទឹកត្រាំឡាខៀវនោះណាបាទតែយើងមិនបានស្គាល់ឈ្មោះវាបាទគាត់គេថាជីហ្នឹងរូបមន្តដូច Speed World របស់យើងដែលទំផលិតមកនេះបាទអញ្ចឹងដលងនេះបងប្អូនដាំនៅក្នុងខែ5ថ្ងៃទី6ទី7បងប្អូនណាបាទអញ្ចឹងបងប្អូនឥឡូវយើងនៅមកដល់ថ្ងៃទី19ខែ8ហើយអញ្ចឹងមើមនេះប៉ិនប៉ិនក៏ដៃហើយបងប្អូនមើមប៉ុណ្ណឹងស័កសមហ៎បងប្អូនបាទដលងនេះអាយុបើយើងគិតទៅប្រហែលជាជាង100ថ្ងៃបងប្អូនបាទជាង100ថ្ងៃបន្តិចហើយមើមបងប្អូនសាហាវមើមបាទមើមនៅតែសាហាវបងប្អូនដំឡូងបាទនេះបានត្រាំត្រាំដើមពូជជាមួយនឹងរូបមន្តគឺថារូបមន្តដូច transform អញ្ចឹងកាលហ្នឹងយកមកពិសោធន៍នឹងនោះតែគ្រាន់តែបានតែមួយត្រាំទេបងប្អូនណាបាទគ្រាន់បានតែមួយត្រាំទេឥឡូវនេះល្អណាស់បងប្អូនហើយមើលមែនបាទមើលទទួលស្គាល់ថាមើមត្មងបាទទៅឡងអាយុ100ថ្ងៃតិចបាទ100ថ្ងៃតិច